ជីវិថាគ្មានអីអួតគេទេហងៃហ្នឹងមានអាឆ្មាមួយហ្នឹងចិញ្ចឹមតាំងពីប៉ិនកដៃឥឡូវប៉ិនជ្រូកកដោហើយនេះអញ្ចឹងមិនសួរទេថាជីវិតអាយុប៉ុណ្្នឹងហើយសល់អីខ្លះសល់ឆ្មាមួយហ្នឹងអាផុសឲ្យមើលថ្ងៃនៅសួរទៀតសួរដែរដែរអត់យល់នេះឆ្មាខ្ញុំដេកចង្រុយរោមឯនោះងើបទៀតគឺជាកំពូលឆ្មាដេករត់តែកណ្ដាលផ្លូវផ្លូវមុខផ្លូវក្រោយផ្លូវកណ្ដាលឲ្យតែផ្លូវចំទាំងនៅហ្នឹងហើយកុំសួរខ្ញុំពីអនាគតថាខ្ញុំសល់អីខ្លះមើលមិនឃើញហ្មងណាលុយចុងខែសំមើលរៀងសល់បន្តិចអស់ចំណីអស់លេលាបមុខម៉ែវាអស់ collagen វាអស់វីតាមីនវាគ្រប់យ៉ាងគឺត្រូវអស់នៅពេលដាច់ខែនឹងដូចគ្នាជីវិតធម្មថ្ងៃអត់ប្រាថ្នាអីច្រើននេះសុំមកឃើញឆ្មាខ្ញុំធាត់ខ្ជូតទៅបានហើយអត់ចំណែនឈ្នានេះអ្នកណាហើយក៏មិនចង់ឲ្យអ្នកណាមកសួរដេញដោលពីខ្ញុំដែរសួរច្រើនពេកខ្ញុំប្លុកចោលនិយាយមែនសាំសួរគេ។